Tip ទាំង 4 ចំណុច មុន នឹង អ្នក ទាំង អស់ គ្នា សម្រាប់ ចិត្ត ទិញ កុំព្យូទ័រ ដែល អ្នក ទាំង អស់ គ្នា ត្រូវ តែ ដឹង ចំណុច ទី 1 តម្រូវការ តម្រូវការ ពិត ជា មាន សារៈ សំខាន់ មែន ទែន សម្រាប់ អ្នក ទាំង អស់ គ្នា ដើម្បី មុន ទិញ កុំព្យូទ័រ មួយ មួយ យក មក ប្រើ ឲ្យ ត្រូវ ទៅ តាម កលៈទេសៈ នៅ តម្រូវការ របស់ យើង ប្រចាំ ថ្ងៃ ថា តើ យើង ទិញ កុំព្យូទ័រ gaming ឬ កុំព្យូទ័រ office video នេះ ខ្ញុំ បាន ចេញ ម្ដង ដែរ ខ្ញុំ នឹង តម្លាក់ link នៅ ក្នុង comment ខាង ក្រោម ដើម្បី អ្នក ទាំង អស់ បាន មើល ខ្ញុំ មក detail ច្បាស់ ទេ គ្រាន់ តែ ខ្ញុំ ប្រាប់ ចំណុច ត្រួស ចំណុច តម្រូវការ ដែល យើង ប្រើ រាល់ ថ្ងៃ នេះ មាន ដូច ជា យើង យក ទៅ ធ្វើ ការ office ឬ ក៏ យើង យក ទៅ លេង game យក ទៅ design យក ទៅ កាត់ តយក ទៅ render ប្លង់ អី ចឹង ទៅ អ្នក ទាំង អស់ គ្នា យើង ទិញ ឲ្យ ត្រូវ តម្រូវការ របស់ យើង ទើប យើង ទិញ មក អត់ ខាត ឬ ក៏ អត់ ខក ចិត្ត នៅ អ្វី ដែល យើង ចង់ បាន ចំណុច ទី 2 នោះ គឺ laptop នោះ គួរ តែ មាន SSD ឬ ក៏ M2 SSD M2 នឹង គឺ ជា អង្គ ផ្ទុក ទិន្នន័យ មួយ របស់ កុំព្យូទ័រ ដែល យើង store ទុក ឯកសារ អី នៅ ក្នុង នឹង ដែល អ្នក ទាំង អស់ គ្នា ច្បាស់ ជា ធ្លាប់ លើ គឺ គេ និយាយ ថា hard disk នឹង SSD ឬ ក៏ M2 នឹង គឺ ជា hard disk ចំនួន ចុង ក្រោយ ដែល វា មាន លម្អឿន លឿន ដែល យើង អាច process ការងាររបស់ យើង បាន លឿន មែន ទែន អញ្ចឹង laptop ចំនួន ថ្មី នេះ បត មាន SSD ឬ M2 ទេ អ្នក ទាំង អស់ គ្នា ច្បាស់ ជា រៀង យឺត បន្តិច ឯង អ្នក ទាំង អស់ គ្នា អញ្ចឹង ពេល អ្នក ទាំង អស់ គ្នា ទៅ ទិញ យើង គួរ ណា តែ មើល spec ឲ្យ បាន ច្បាស់ មុន នឹង ទិញ ចំណុច ទី 3 តម្លៃ ឬ ក៏ budget មិន ប្រកាស ថា laptop ថ្លៃ ទិញ មក ប្រើ ត្រូវ តម្រូវការ របស់ អ្នក ទាំង អស់ គ្នា ទេ អញ្ចឹង អ្នក ទាំង អស់ គ្នា គួរ តែ ស្វែង យល់ អំពី តម្រូវការ និង ការងារ របស់ អ្នក ទាំង អស់ គ្នា ឲ្យ បាន ច្បាស់ ជា មុន សិន មុន នឹង ទិញជាក់ ស្ដែង ដូច ជា យើង ទិញ laptop office ថ្លៃ ដល់ តែ $2,000 ក៏ មិន ប្រកាស ថា ល្អ ដែរ បើសិន ជា អ្នក ទាំង អស់ គ្នា យក មក លេង game តែ វា នឹង ល្អ នៅ ពេល ដែល អ្នក ទាំង អស់ គ្នា យក ទៅ ធ្វើ ការ ងារ ប្រចាំ ថ្ងៃ អញ្ចឹង យើង គួរ តែ ស្វែង យល់ ឲ្យ បាន ច្បាស់ នៅ តម្រូវការ ចាំ បាច់ ប្រចាំ ថ្ងៃ របស់ យើង ការ ធ្វើ ការ ដើម្បី ឲ្យ អ្នក ទាំង អស់ គ្នា ពិចារណា ហើយ យក មក ទិញ laptop ដើម្បី កុំ ឲ្យ ខាត លុយ ឬ ក៏ ខក ចិត្ត អី ចឹង ទៅ ចំណុច ទី 3 អ្នក ទាំង អស់ គ្នា គួរ តែ មើល ទៅ លើ brand brand ណា ក៏ ល្អ ដែរ នៅ ជុំវិញ ពិភព លោក នេះ ទាំង Asus Dell Vivo EOBook ឬ ក៏ Lenovo អីចឹងទៅនៅជុំវិញភពលោកហ្នឹងគឺ brand ណាក៏ល្អដែរស៊ីសងទៅលើយើងតម្រូវការរបស់យើងឬក៏យើងស្រឡាញ់ brand មួយណាខ្ញុំចង់ណែនាំមួយគឺ app PDC ដែលជា app មួយប្រៀបដូចជាហាងកុំព្យូទ័រនៅក្នុងដៃអញ្ចឹងយើងអាចសួរឬក៏និយាយតម្រូវការរបស់យើងទៅលើ AI ដែលមាន AI នៅក្នុងហ្នឹងឬក៏អ្នកទាំងអស់គ្នាអាច contact ផ្ទាល់ទៅ customer service បានយើងដើម្បីសួរអំពីតម្រូវការរបស់យើងមុននឹងយើងទិញកុំព្យូទ័រអញ្ចឹងអ្នកទាំងអស់គ្នាជំនាញតម្រូវការចង់ទិញកុំព្យូទ័រអាចមករកនៅ PDC បានអញ្ចឹងជួបគ្នានៅវីដេអូក្រោយអរគុណ